សូមស្វាគមន៍កាន់ហងមាស Flash News សង្គ្រាមពាក្យសម្ដីរវាងប្រធានសហព័ន្ធប្រដាល់គុនខ្មែរនិងលោកដាវលីដុចបានបន្តកម្ដៅបន្ទាប់ពីជំនួបចង្អៀតជំនួបបែបចង្អៀតមួយត្រូវបានធ្វើឡើងនារសៀតថ្ងៃទី11ខែមិថុនានេះរវាងប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរលោកខៃឆៃនិងកីឡាករដាវលីដុចដើម្បីបន្ធូរបន្ថយកម្ដៅដែលបានតានតឹងកន្លងមកជំនួបនេះធ្វើឡើងក្រោមការសម្របសម្រួលពីអាយដាមថោងខុននិងអាយដាមវត្តចម្រើនថ្លែងនៅក្នុងជំនួបនោះអាយដាមថោងខុនបានចង្អុលបង្ហាញដាវលីដុចឲ្យយល់ដឹងអំពីការរស់នៅស្របច្បាប់និងទម្លាប់របស់ប្រទេសកម្ពុជានិងត្រូវដើរលើមាគ៌ារួមគ្នាជួយផ្សព្វផ្សាយគុណខ្មែរពិតប្រាកដហើយចេញពីចិត្តបើតាមអាយដាមថោងខុននៅក្នុងជំនួបនោះភាគីទាំងពីរបានឯកភាពគ្នាហើយសន្យាធ្វើការអភិវឌ្ឍគុណខ្មែរទាំងអស់គ្នាដោយគោរពតាមឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរដូច្នេះដាលីដុចនិងសហព័ន្ធត្រៀមសហការគ្នានិងចាប់ដៃគ្នាធ្វើការរួមគ្នាដោយគោរពគ្នាទៅវិញទៅមកសូមបញ្ជាក់ថាបើតាមប្រភពព័ត៌មាននោះចាប់ពីពេលនេះតទៅរឿងរ៉ាវចាស់ចាស់គឺត្រូវបានដោះស្រាយហើយបញ្ចប់ជាស្ថាពរនិងចាប់ផ្ដើមគិតរឿងល្អល្អសម្រាប់គុណខ្មែរគម្រោងប្រជិកហ្វូណនដាជោឈានដល់រៀបចំពិធីក្រុងពេលីដើម្បីរុះរើកាយគាស់ត្រៀមសម្ពោធបើការដ្ឋានរហូតមកដល់ពេលនេះគម្រោងប្រជិកហ្វូណនដាជោឈានដល់ការរៀបចំពិធីក្រុងពេលីសែនប្រេនសម្ម្ចាស់ទឹកម្ចាស់ដីដើម្បីរុះរើជីកកាយគាស់រៀបចំកន្លែងត្រៀមសម្ពោធបើការដ្ឋានសាងសង់នៅថ្ងៃទី5ខែសីហាខាងមុខនេះហើយនេះបើយោងទៅតាមការឲ្យដឹងពីលោកផនរមអ្នកនាំពាក្យក្រសួងសាធារណការដែលពិធីនេះបានធ្វើឡើងនៅចំណុចព្រែកតាកែវស្ថិតនៅស្រុកគៀនស្វាយខេត្តកណ្ដាលកាលពីព្រឹកថ្ងៃទី10ខែមិថុនាម្សិលមិញនេះក៏រំលឹកថាគម្រោងព្រែកជីកហ្វូណនដាជោត្រូវបានសម្ដេចធិបតីហ៊ុនម៉ាណែតប្រកាសបើកការដ្ឋានជាផ្លូវការនៅថ្ងៃទី5ខែសីហាខាងមុខដែលគម្រោងនេះនឹងចំណាយថវិកាប្រមាណ1700លានដុល្លារអាមេរិកស្ពាននេះមានប្រវែង180គីឡូម៉ែត្រនិងឆ្លងកាត់ខេត្តចំនួន4គឺខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបប្រព័ន្ធដឹកជញ្ជូនតាមផ្លូវទឹកនេះត្រូវបានសិក្សាយ៉ាងលម្អិតរយៈពេល26ខែដោយប្រើប្រាស់បច្ចេកវិទ្យាទំនើបដើម្បីជៀសវាងការប៉ះពាល់ទៅដល់បរិស្ថានខណៈដែលប្រេងជីកនេះមានប្រវត្តិសាស្ត្រតាំងពីអាណាចក្រហ្វូណនមកម្ល៉េះហើយប្រសិទ្ធនាមថ្មីថាប្រេងជីកហ្វូណនដេជោដើម្បីដឹកទំនិញពីទន្លេរហូតដល់សមុទ្រតែម្ដងគម្រោងប្រេងជីកហ្វូណនដេជោត្រូវបានចាត់ទុកថាជាគម្រោងប្រវត្តិសាស្ត្រដែលកូនខ្មែរត្រូវមានមោទកភាពខណៈដែលយើងកំពុងតែរស់នៅក្នុងសុខសន្តិភាពផ្ដល់ឱកាសឲ្យយើងបានរៀបចំគម្រោងជាប្រវត្តិសាស្ត្រនេះឡើងដើម្បីអនាគតនៃប្រទេសកម្ពុជាសូមបង្កើនការប្រុងប្រយ័ត្នចំពោះអ្នកប្រើផ្លូវល្បឿនលឿនក្នុងខែវស្សានៅរដូវវស្សាភ្លៀងធ្លាក់ជោកជាំខ្លាំងនេះឧស្សាហ៍បង្កគ្រោះថ្នាក់ចរាចរណ៍ជាញឹកញាប់នៅលើផ្លូវល្បឿនលឿនភ្នំពេញខេត្តព្រះសីហនុជាក់ស្ដែងនៅវេលាម៉ោង11ថ្ងៃទី11ខែមិថុនាឆ្នាំ2024នេះមានករណីគ្រោះថ្នាក់ចរាចរណ៍នៅចំណុចគីឡូម៉ែត្រលេខ129ក្នុងស្រុកកំពង់សិលាខេត្តព្រះសីហនុបង្កឡើងដោយរថយន្ត Land Cruiser និងរថយន្ត Ford Raptor បណ្ដាលឲ្យខ្ទេចមុខទាំងសងខាងនិងខ្ទេចបង្កាន់ដៃពុះចែកត្រង់ផ្លូវនៅពេលគ្រោះថ្នាក់នោះមេឃក៏កំពុងធ្លាក់ភ្លៀងខ្លាំងដែលអាចជាមូលហេតុធ្វើឲ្យផ្លូវរអិលទៅបង្កជាគ្រោះថ្នាក់បែបនេះកាលពីចុងសប្តាហ៍នេះក៏មានករណីគ្រោះថ្នាក់ចរាចរណ៍នៅលើផ្លូវល្បឿនលឿនដូចគ្នាបណ្ដាលឲ្យរថយន្ត Mazda Audi មួយគ្រឿងបុកបង្កាន់ដៃបណ្ដាលឲ្យខ្ទេចមុខរថយន្តនិងរងរបួសធ្ងន់ចំនួន2នាក់
គូបញ្ជាក់ថាមន្ត្រីជំនាញធ្លាប់បានប្រកាសឲ្យអ្នកប្រើប្រាស់តាមផ្លូវល្បឿនលឿនសូមបង្កើនការប្រុងប្រយ័ត្នខ្ពស់នារដូវវស្សាធ្លាក់ភ្លៀងមកដល់ព្រោះអាចធ្វើឲ្យរអិលនិងបង្កគ្រោះថ្នាក់ជាយថាហេតុអញ្ញាធិការខេត្តព្រះសីហនុផ្អាកការចាក់ថ្មលុបសមុទ្ររបស់ក្រុមហ៊ុនឯកជនមួយហើយស្នើសុំសាងសង់អាងតន្ត្រីបាញ់ទឹកនិងរបាំងការពាករលកសមុទ្រលោកខៀងភិរមអ្នកនាំពាក្យសាលាខេត្តព្រះសីហនុបានឲ្យហង្សមាសដឹងថារដ្ឋបាលខេត្តព្រះសីហនុដឹកនាំដោយលោកអ៊ីសុកលេងអភិបាលរងខេត្តកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2024ម្សិលមិញបានសម្រេចឲ្យក្រុមហ៊ុនឯកជនមួយចាក់ថ្មចូលមាត់សមុទ្រត្រូវរើកាយចេញជាបណ្ដោះអាសន្នសិននិងជួសជុលផ្លូវក្រានីតឲ្យស្អាតឡើងវិញរងចាំការសម្រេចពីអាជ្ញាធរជំនាញថ្នាក់ខេត្តជំនន់សិនក៏បញ្ជាក់ថាក្រុមហ៊ុនយូណានជីងជេង KOLTD បានស្នើសុំទៅក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ដើម្បីសាងសង់អាងតន្ត្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្រនៅចំណុចឆ្នេរអូត្រេសក្នុងភូមិ6សង្កាត់លេខ4ក្រុងនឹងខេត្តព្រះសីហនុប៉ុន្តែក្រសួងបានឲ្យក្រុមហ៊ុនសិក្សាគម្រោងប្លង់និយមកម្មនិងការស្នើសុំកិច្ចសហការជាមួយមន្ត្រីជំនាញថ្នាក់ខេត្តជាបន្តទៀតប៉ុន្តែក្រុមហ៊ុនមានការភន់ច្រឡំក៏បានប្រើគ្រឿងចាក់ដឹកថ្មឈូឆាយលុបចោលទឹកសមុទ្រធ្វើឲ្យមានការភ្ញាក់ផ្អើលទៅដល់មហាជនជាខ្លាំងក៏ព្រោះតែมันមានការចូលរួមត្រួតពិនិត្យពីមន្ត្រីជំនាញនោះឡើយតំណេពីការងារមិននាំគ្នាសម្រាប់បែជាចេញបង្ហោះម៉ូតូទាំងយប់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនចំនួន12នាក់ក្មេងតំណឹងចំនួន12នាក់ដែលសុសឹងជាកម្មករត្រូវបានសមត្ថកិច្ចស្រុកអង្គស្នួលឃាត់ខ្លួនយកទៅអប់រំក្រោយពីពួកគាត់សម្រាប់ពីការងារហើយបែជានាំគ្នាដើរលេងបង្ហោះម៉ូតូនាពេលយប់ករណីឃាត់ខ្លួនក្មេងតំណឹងបង្ហោះម៉ូតូយ៉ាងអនាធបត័យនេះធ្វើឡើងកាលពីយប់ថ្ងៃទី10ខែមិថុនាឆ្នាំ2024នៅចំណុចផ្លូវជាតិលេខ4ក្នុងភូមិស្រះសង្គមឃុំពើកស្រុកអង្គស្នួលខេត្តកណ្ដាលមន្ត្រីនគរបាលស្រុកអង្គស្នួលបានឲ្យដឹងថាក្មេងតំណឹងមានគ្នា12នាក់គឺជាកម្មករស្នាក់នៅបន្ទប់ជួលក្នុងភូមិបៃចានឃុំបៃចានស្រុកអង្គស្នួលខេត្តកណ្ដាលមានអាយុចាប់ពី16ឆ្នាំរហូតដល់24ឆ្នាំចំពោះករណីនេះកម្លាំងផ្នែកជំនាញបានធ្វើការអប់រំរយៈពេល36ម៉ោងនិង48ម៉ោងនៅអធិការដ្ឋាននគរបាលស្រុកហើយអញ្ជើញឪពុកម្ដាយមកទទួលយកទៅអប់រំនៅផ្ទះបន្តសូមបញ្ជាក់ថាប្រមុខរដ្ឋាភិបាលបានប្រកាសនាពេលកន្លងមកថាត្រូវចាត់វិធានការឲ្យបានម៉ឺងម៉ាត់ក្នុងការបង្ក្រាបទប់ស្កាត់កុំឲ្យមានក្មេងទំនើងបងតូចបងធំនៅត្រូវអនុវត្តឲ្យបានតឹងរឹងងើបមួយបង្ក្រាបមួយសូមអរគុណលោកអ្នកសម្រាប់ការគាំទ្រហងមាស Flash News